ជំរាបសួរអ្នកបងហើយអញ្ជើញមកពីខេត្តណា ស្វាយរៀងលោក ស្វាយរៀងមកមកមកដើរបដើនិយាយបដើហើយឈើកាន់កាន់អាដេញនេះអឺស្អីគេហៅ wheelchair នេះប្រហែលឆ្នាំហើយ ថ្មីថ្មីទៅលោកគ្រូ3 4ខែ អឺអត់មានថ្មីទេថ្មីទៅ2 3ថ្ងៃនេះ3 4ខែអីមកឡើងនេះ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 ឡើងឡើងតោងជាប់ប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងកាន់គាត់ជួយកាន់ជួយកាន់ជួយកាន់បាទតោះឡើងអឺបាទបងប្អូនណាគឺទីតាំងរបស់លោកគ្រូស្ថិតនៅបរិយមង្គលភ្នំពេញផ្លូវព្រែកតាសីសង្កាត់ព្រែកលៀបបើបងប្អូនចង់ឲ្យលោកគ្រូជួយសម្រួលសរសៃជូនសូមមេត្តាខលតាមរយៈលេខទូរស័ព្ទ3ខ្សែហ្នឹងទៅសហការីខ្ញុំចាំទទួលចុះឈ្មោះនិងប្រឹក្សាជូនហើយបាទហើយការសម្រួលសរសៃរបស់លោកគ្រូនេះគឺមានទាំងអស់59មុខណាបងប្អូនណាហើយអញ្ជើញតំណតំណងតាមរយៈលេខទូរស័ព្ទ3ខ្សែហ្នឹងចុះបាទសូមអរគុណបាទអូឲ្យដោយប្អូនផងប្អូនគាត់ថាឲ្យដោយខ្ញុំផងលោកគ្រូអើយហើយអូនមានជំងឺលើឈាមស្លាប់មកជំនាញខ្លួនអូនណោះហើយនៅដល់ស្រុកណាអូន ខាងស្រុកតាំងគោក អូតាំងគោកយើងនេះទេ បាទបាទ បាទ ធំ បាទខាងកំពង់ធំនេះហើយឈឺលើឈាមស្លាប់មកជំនាញខ្លួនហ្នឹងប្រហែលខែហើយអូនប្រហែលថ្ងៃ ខែមួយខែ មួយខែណាបើចឹងលឿនដែរណាអត់អីទេទៅចាំមិនមិនចុះមកមើលយើងដឹងណាការដើររបៀបម៉េចស្រាលជាងមុនអត់ឬមួយក៏ដើរទៅតិចធូរយ៉ាងម៉េចបាទបាទសូមអរគុណបាទបាទបាទបងប្អូនណាបងប្អូនស្រីខ្ញុំណាចាប់ពីចំណុច0មកបាទឥឡូវពួកខ្ញុំកំពុងតែបង្ហើបសរសៃទាំងអស់គ្នាឲ្យខ្ញុំហើយបង្ហើបហើយបន្តិចទៀតដល់ដៃខ្ញុំអាហ្នឹងបានចាប់ដើមតទៅទៀតហើយហើយគាត់នេះកាន់អាទារួញនឹងមកហើយបាទហើយមកជានេះហើយចំពោះតាគៀករបស់គាត់នេះគឺដាក់ដែកហើយដាក់ដែកខាងនេះមួយខាងនេះមួយមកគូតាគៀកហ្នឹងគឺដាក់ផាងតាគៀកហ្នឹងគេកាត់ឆ្អឹងផាងតាគៀកហ្នឹងចេញមកហើយគេដាក់ផាងតាគៀកថ្មីជំនួសដោយសុបនិមិត្តឥឡូវតាំងពីតាំងពីអញ្ចឹងដើរអត់រឹងមាំទេមិនទាន់បានរឹងមាំខ្លាំងទេអញ្ចឹងតើតែខ្ញុំជួយបន្ថែមឥឡូវចាំមើលបន្តិចទៀតសិនណាបងប្អូនណាតែដល់ដាក់ដៃដាក់អីហើយខ្ញុំអត់ហ៊ានអះអាងអីទេតើតែជួយជួយឲ្យជួយទៀតបាទសូមអរគុណ គឺដាក់ដែកឲ្យមួយឆ្នាំហើយលោក អូ គ្រូ ឈឺដាក់ដៃបានមួយឆ្នាំហើយបងប្អូនអើយ វ៉ាវ វ៉ាវបានពេទ្យបារាំងគេជួយទៀតណាវ៉ាវ បានតែ3ថ្ងៃឲ្យដើររយ វ៉ឃើញទេ ហើយតែអាមួយឆ្នាំខ្ញុំចេះដើរច្រើនពេកខ្ញុំទៅបានវាឈឺ កុំកុំលឿនកិច្ចការអស់ហ្នឹងអត់ឲ្យលឿនបានទេព្រោះយើងដាក់ដែកសុបនិមិត្តណា ដើរដាក់ឲ្យដើរស្រួលណា បាទ ដល់ហើយខ្ញុំចេះថាអាងដើរស្រួលខ្ញុំចេះធ្វើការក្នុងផ្ទះ ខុសហើយ ច្រើន អាហ្នឹងគេឲ្យធ្នមហ่ะ ទៅច្រើនទៅច្រើនអញ្ចឹងទៅដល់ បាទ ពេលអញ្ចឹងទៅវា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 ទៅ វាលាប់ បញ្ហាក្បាលឆ្កងម្ដង បាទ តាមពិតក្បាលឆ្កងពីមុនអត់ឈឺសោះ អឺចុះវាប្រឹងទុកហ្នឹងណា ចា ហើយនៅនៅខេត្ត ស្វាយរៀង ស្វាយរៀងបងប្អូនណាគាត់មកពីស្វាយរៀងបងប្អូនអើយបាទអញ្ចឹងអរគុណច្រើនចាំខ្ញុំជួយបន្តណាបាទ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  តឲ្យអ្នកស្រុកអ្នកភូមិគេឃើញ បាទ ណា បាទបាទបាទអត់អីទេចាំខ្ញុំខ្ញុំដាក់ឲ្យដាក់ជូនបាទបាទសូមអរគុណបាទបងប្អូនណាអឺបងអូនស្រីខ្ញុំគាត់ដូរផាងតាគៀកទេទាំងសងខាងប៉ុន្តែឥឡូវនេះវាបែរទៅជាឈឺជង្គង់ខ្លាំងដើរលែងរួចដោយសារទម្ងន់ទាំងអស់ទម្លាក់ទៅលើជង្គង់តែប្រប៉ិនកដៃហ្នឹងឥឡូវធ្វើម៉េចបើគាត់មិនប្រឹងដើរវាអត់កើតដល់តែពេលដើរជ្រុលហាត់លឺលឺចំនួនបែរជាមកឈឺជង្គង់ថែមមួយទៀតឥឡូវតាគៀកក៏ឈឺជង្គង់ក៏ឈឺអញ្ចឹងខ្ញុំជួយយកទៅបានប្រមាណទៅប៉ុណ្ណឹងបងប្អូនណាអត់ហ៊ានអះអាងថាជាមកវិញ100%ទេដោយសារដាក់ឆ្អឹងសុបនិមិត្តទៅហើយសូមអរគុណដើរដើរដើរមកបាទអូយស្អាតហើយស្អាតហើយលោកអើយខ្លាច់មុខអត់ស្អាតបងប្អូនណាអាទាសនិយាយពីរុញគ្មានអ្នកណាដដើមគាត់បានទេខ្លាចគេយកអាទាស រួចហ្នឹងហើយឥឡូវឃើញទេជាណោះណាសบายចិត្តហ៎និយាយពីឈឺប្រប៉ុណ្្នឹងហើយបងប្អូនណានៅអន្ទក់អន្ទិញខ្លាចអ្នកមកជាមួយមិនជាឥឡូវនោះគេជាអស់ហើយទៅនៅតែយើងហ្នឹងមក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 ដើមមកបងប្អូនណារុញអាទាព្រឹកមិញហើយគាត់មកតាំងពីព្រលឹមគាត់ណាត់ម៉ោង11គាត់មកតាំងម៉ោងដល់ម៉ោង7កន្លះព្រឹកបើដឹងអញ្ចឹងមិនគុំព្រមចុះឈ្មោះម៉ោង7កន្លះព្រឹកលោក អឺតោះឥឡូវដើរបានហើយមកបងប្អូនណាអាទាគាត់នេះចាំមើលខ្ញុំយកឲ្យមើលអ្នកដែលមកជាមួយហ្នឹងណា តែមកជាមួយលោកគ្រូម៉ែបង្កើតហើយ ម៉ែបកើតអ៊ំបកើតអឺហាឥឡូវនេះបងប្អូននេះអាទាគាត់ខ្ញុំទៅយកពីក្រៅមកមិញហ្នឹងហើយរុញរហូតហើយនិយាយទិញទិញគេកាលហ្មងទិញអាមំនេះណាអឺ នឹកឃើញថាអញពិការមកជីវិតអីបានទិញល្អម្លឹងម្លឹង នឹកឃើញថាទិញខ្លាច់កលិចដួលអីទៅ ថាឥឡូវបាយបាយមកទុកអានឹងចោលណាទុកវាចោលឈប់ប្រើមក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 បាទឈប់ប្រើហើយបងប្អូននេះហើយចុះបើយើងអត់កាន់វាយ៉ាងម៉េច វាជង្គង់ហ្នឹងវាទន់ អូដួលជើញបងប្អូនណាជោគជ័យមែនតើហើយតោះអញ្ជើញទៅអង្គុយនោះអង្គុយនោះចុងគេគៀននោះតោះតោះតោះទៅអង្គុយខ្ញុំជួយបញ្ចប់លោកអ៊ំខ្ញុំសិនអើយប៉ាអ៊ំអើយឃើញជើងយើងលើកវិញបានទាំងអស់ហ៎នឹងអ្នកលើឈាមហ្នឹងណាតែអញ្ចឹងតអង្គុយបងស្រីបានអរគុណបានបងប្អូនណាចាំតាមដានជាមួយខ្ញុំបន្តទៀតនៅបងស្រីខ្ញុំអញ្ជើញមកពីខេត្ត ស្វ័យរៀង ស្វាយរៀងថាឲ្យតាជាខ្ញុំលែងកាន់ជើច្រត់ខ្ញុំជូនកលោកគ្រូមួយខែមួយបាវបាទហ្នឹងហើយបាទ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  ជម្រាបលាហើយលោកគ្រូ បាទជំរាបលាមកអ៊ំជំរាបលាណាបងជូនពរឲ្យជារហូតណានេះបងប្អូនណាកាន់ឈើច្រត់ផ្លោកនោមនោមមួយយប់មួយយប់7 8ដងឥឡូវបាយបាយចំណែកនេះកាន់អាស្អីនោះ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 បាទ ឥឡូវបាយបាយម្ដាយជំរាបលាជូនពរឲ្យត្រង់ចឹងរហូតណាហើយនេះមកកោងហើយនឹងតិចអត់លឺឥឡូវលឺវិញហើយណែជំរាបលាសាធុសាធុសាធុណាម្ដាយណាអរគុណជំរាបលាកូនយកយកបងបាក់ទៅយកអាទិសបានបានអរគុណនោះអាទិសយកទៅណោះឃើញទេហើយនេះអ្នកឈឺនេះ ខាងឆ្វេងដៃនេះនេះក្រួយគេនេះហ្នឹងឥឡូវមានកាន់អីទៀតចប់បាទជំរាបលាលោកគ្រូដៃស័ក្តិសិទ្ធសូមជូនពរអ្នកជំងឺទាំងអស់ដែលបានអញ្ជើញមកឲ្យលោកគ្រូជួយសម្រួលសរសៃជូននេះក៏សូមឲ្យបានជាសះស្បើយគ្រប់គ្រប់គ្នាជំរាបលា